ឃើញហ្នឹងស្អាតប្លែក មែន មែនទេអញយកកុហកហ្នឹងឯងទៅ អូហេហើយដឹងថ្ងៃមុនអញទៅផ្ទះហើយហ្នឹងបាយហានថាម៉េច ថាម៉េច គាត់ហៅថាអេកុំសាមរើអីហ្នឹង មែនហើយឯងមានអារម្មណ៍ម៉េច អៀនដែរហ្នឹងបានមកក្មេងហៅកុំសា មែននេះអញឃើញយក BB ទៅយ៉ាងមកតាមខ្លួនរហូតចឹង ឡៅយកមកតាមខ្លួនមិនបើនៅការាវាអញ្ចេះថ្ងៃក្តៅចង់ងាប់បើមិនយកមកមុខខ្ទេចហ្មងព្រោះអី BB ទៅយ៉ាងហ្នឹងវាមាន SPF ការពារកម្ដៅថ្ងៃរហូតដល់ទៅ50បូកហើយអាចជួយបិទបាំងស្លាកស្នាមនៅលើផ្ទៃមុខហើយជួយឲ្យមុខយើងក្លោចេញមកពីខាងក្នុងមកថ្ងៃក្តៅអញ្ចេះបើលាបមុខឡើងមុនរោពេញហ្នឹង ពេលលាបអញ្ចឹងមិនប្រឹមផាត់សក់មកក្រោយខ្មោចទៅ ជួយកាន់ឲ្យតិចចឹងបើមានកស៊ូចោលហ្នឹង ចាលាបឲ្យចាំកាន់ឲ្យ អូយគេសំណាងហ្នឹងបានគេកាន់ថក់ឲ្យ អឺសំណាងអី យ៉ាថ្ងៃហ្នឹងពេលឲ្យដូចគ្នាទៀតចឹងតើមិនមិនភ្លៀងហ៎ ម៉ោងអីប្រញាប់ពេកភ្លេចមើលហ្នឹងឥឡូវមានរឿងចង់ប្រាប់ រឿងអីគេ ម៉ែគាត់សួរថា ហើយគាត់សួរថាម៉េចមិននិយាយមកចាំបាច់អស់ម្លាយ គាត់សួរថាមកថតជាមួយកូនគេរងថ្ងៃហ្នឹងមកជួបកូនគេរងថ្ងៃហ្នឹងមានចិត្តស្រឡាញ់កូនគេអត់ ហើយឆ្លើយប្រាប់គាត់ថាម៉េច ឆ្លើយប្រាប់គាត់ថាម៉ែមិនដឹងសួរអីពេលហ្នឹងទេហើយគាត់ថាបើស្រឡាញ់ស្រឡាញ់ទៅតែកុំមានគំនិតអាក្រក់លើកូនគេហើយខ្ញុំក៏បានថាម៉ែខ្ញុំមិនដែលធ្វើអញ្ចឹងទេរងថ្ងៃខ្ញុំខំទៅរៀនហើយខំតែធ្វើការឲ្យបានល្អហ្នឹង ឥឡូវខ្ញុំចង់ដឹងថាអាពេលម៉ាក់យើងសួរថាដែលមានចិត្តស្រឡាញ់កូនគេអត់ហ្នឹងខ្ញុំឆ្លើយថាម៉េច ចាំថ្ងៃក្រោយចាំប្រាប់ ចាំបាច់ចាំថ្ងៃក្រោយហើយចូលបើប្រាប់ថ្ងៃហ្នឹងមកថៃចាំបាច់ចាំថ្ងៃក្រោយអីយូរផងអី ចង់ឆ្លើយថាម៉េចនេះ ហេថៃ ក្អូមហ៎ ហើយបើលាបលេខគ្នាមកបេឡានេះមិនឲ្យក្អូមមិនហើយដូចមិនជួយទៅចង់ហត់គ្នាហ្នឹង ឃើញឃ្លីកក្អូមចេះតែហាត់លេងទៅ ឈួតផ្ទះម្ដាយឥឡូវហ្នឹងអឺឥឡូវយកទៅតាថតហើយដែរទៅទេហីតោះតោះជីដែរអូឈប់បងបងមិញឥឡូវទៅស្វីនតិចប្រាប់បើបងបងណាដែលមានបញ្ហាក្លៀកឬក្លៀកខ្មៅក្លៀកដុំពរក្លៀកធំក្លិនសាអីហ្នឹងបងបងអាចមកសាកប្រើជាមួយនឹងលេខក្លៀកម៉ាបេឡាបានអេបេដងចាំមុនផងស៊ូមួយមើល ស៊ូគេ ព្រឹកមិញចាំអញយូរ យូរដែរតាតែមិនអីតន់ហូមមករៀនបង ថ្ងៃមើលសារព្រឹកមិញម៉ែនាំនិយាយទៅជក់និយាយមួយគាត់ទៅ និយាយគេ អឺពេលហ្នឹងគាត់ថាគាត់និយាយពីហើយហ្នឹងគាត់ថាពេលអាមួយហ្នឹងវាមកយកខ្លួនឯងសុកម្ដងម្ដងមិនក៏វាហ៊ានចូលក្នុងផ្ទះចឹងចាំបាច់នៅឈប់មុខខ្នល់ទៅអីហើយពេលខ្លះអឺនៅចាំដល់កន្លះម៉ោងទៀតវានៅឈររ៉េរ៉េរ៉ហ្នឹងហើយវាហ៊ានចូលមកធ្វើជាប្រុសនឹងគេដែរមិនក៏កំសាកចឹង គេសាតែខ្ជិលហ្នឹង ហើយទៅគាត់ថាមានសួរវាថាថៃបានវាអត់ចូលទៅខ្ញុំថាវាថាតែខ្ជិលមួយម៉ាត់ហ្នឹងហើយទៅក៏សួរទៀតក៏សួរថាទៅថតទៅរៀនរាល់ថ្ងៃជាមួយគ្នារហូតហ្នឹងដែលមានចិត្តស្រឡាញ់គ្នាដល់ពេលនេះទៅខ្ញុំថាមិនដែលគិតរឿងហ្នឹងផងព្រោះថាទៅថតទៅថតទៅរៀនទៅរៀនមិនដែលនិយាយពីរឿងហ្នឹងទេនិយាយទៅមិន មិនដឹងដែរតែមានអារម្មណ៍ថាដូចអ៊ីនអ៊ីនគ្នាមិនទេអូសូថាទៅដូចស្គាល់គ្នាទៅស្គាល់គ្នារាប់ឆ្នាំហើយធ្វើការក៏ធ្វើការមួយគ្នាទៅណាក៏ទៅមួយគ្នាទៅរៀនក៏ទៅមួយគ្នាមកថតក៏មកមួយគ្នាតែមានអារម្មណ៍ថាដូចអ៊ីនអ៊ីន មែនតាហើយពេលខ្លះមិត្តភ័ក្តិទៅសាលាគេប្រអាប់គេអីក៏មានអារម្មណ៍ថាអៀនធ្វើដូចមនុស្សមានចិត្តលើគ្នាចឹង មែនតាហើយដោយសារតែបញ្ញាប់មកដោយសារតែនឹកហ្នឹង មែនអញ្ចឹងតើបានរងថ្ងៃឥឡូវលែងប្រវត្តិហៅដូចមុនបើថាដល់ម៉ោងមកថតមកមុនហើយថាពេលមករៀនអីមកតន់ម៉ោងរហូតមកចាំរហូតអញ្ចឹងបានស្រួលនិយាយគ្នា ហើយណាយកលេខគ្នាមក នេះពងកាន់មួយលាបទៀត អត់ឃើញមែន នេះលេខគ្នានឹងល្អណាស់ពេលដែលយើងរៀបទៅវាធ្វើឲ្យប្រវត្តិក្លិនឃ្លៀប្រវត្តិក្លិនសាហើយជាពិសេសប្រវត្តិដុំពើទៀតហើយសម្រាប់បងបងណាដែលចង់បានលេខឃ្លៀមកវេលាយកទៅលក់បន្តឬក៏យកទៅប្រើប្រាស់អីបងបងអាចតាក់ទងតាមផេកខ្ញុំមានតែនៅខាងលើនឹងបានអើយធុញនេះរងថ្ងៃមានបន្តជួយទៅរៀនហ៎ ទិញអីទេចាំនេះទៅយក មែន មែនតា ហើយចុះបើថ្ងៃណាមួយអត់ទៅយកទៅអញបានអីទៅរៀនចុះ មិនភ័យទេនឹងទៅទៅយករងថ្ងៃរយខាននេះ ឥឡូវសន្យាមកចា សន្យាបានអូនអូនអញហ្នឹងកាត់អីបានដើរកិច្ចបងរហូតចឹងដើរក្បែរក៏មិនបានហើយមុខក៏មើលទៀតអូនអញកាត់អីហ្នឹងអូនអូនអញនិយាយសិនមើល លេងខ្ញុំ ឥឡូវអូនឯងនិយាយប្រាប់បងសិនមកតើអូនឯងកាត់អី លេងខ្ញុំ ឥឡូវប្រាប់បងសិនមក បើលេងខ្ញុំខ្ញុំស្រែកពេញហ្នឹងណា ឥឡូវបងលេងបានដែរតើអូនឯងហាំតាណា ថ្ងៃមុនខ្ញុំប្រាប់ថាម៉េចខ្ញុំប្រាប់ថាពេលទៅរៀនហៅគ្នាធម្មតាទៅចាំពេលមកថតចាំហៅគ្នាអូនបងនៅតែមិនស្ដាប់ពិបាកនិយាយគ្នាមែន អឺដោយសារតែបងច្រឡំហ្នឹងណាបងវាច្រឡំហើយយើងពាក់អាវសទៀត វាគ្មានទេបើតាមចិត្តចង់ចាំវាចាំយូរណាស់ហើយប៉ុន្តែតិចហ្នឹងវាមិនស្ដាប់ ឥឡូវបងសុំទោសទៅដោយសារតែបងមានតែអូនឯងម្នាក់ទៅអញ្ចឹងបានបងចង់ឲ្យគេដឹងថាយើងជាដៃគូថតជាមួយគ្នាហ្នឹងណា អូចង់ឲ្យគេដឹងមែនអញ្ចឹងចាប់ពីថ្ងៃហ្នឹងទៅយើងចាប់គ្នាត្រឹមហ្នឹងហើយការងារក៏មិនបាច់ធ្វើមួយគ្នាទៀតដែរកុំឲ្យពិបាកមិនបាច់ចង់ឲ្យគេដឹងចង់ឲ្យគេអីទេតែប៉ុណ្្នឹងបានហើយបានហើយចាប់ថ្ងៃហ្នឹងទៅឈប់តាក់ទងគ្នាខ្ញុំទៅឯង អូននិយាយគ្នាដឹងរឿងសិនមើលឥឡូវបងសុំទោសទៅ មិនទេខ្ញុំមិនចូលចិត្តនិយាយជាមួយមនុស្សបែបហ្នឹងឯងគ្រាន់តែពាក្យខ្ញុំប្រាប់ឲ្យឲ្យធ្វើតាមប្រព័ន្ធហ្នឹងសោះធ្វើមិនបានដែរនៅតែអីទៀត អូនស្ដាប់មកសិនមើលឥឡូវអូនឯងផ្ដល់ឱកាសបងម្ដងទៀតណាបងសារហ្នឹងលែងធ្វើអូនឯងខកចិត្តហើយ មិនអីទេអញ្ចឹងក៏បានដែរចាត់ទុកថារឿងនេះយើងមិនដឹងចុះតោះប៉ុណ្្នឹងបានទេឥឡូវទៅយកលេខឃ្លៀកខ្ញុំសិនមកចឹង បាទនេះអូន កាមូលតិចលេខឃ្លៀកនឹងល្អណាស់ពេលដែលយើងលាបទៅវាធ្វើឲ្យស្បែកឃ្លៀកយើងភ្លឺសហើយជាពិសេសបំបត្តិក្លិនបំបត្តិដុំពកហើយសម្រាប់បងបងណាដែលមានឃ្លៀកខ្មៅឃ្លៀកដុំពកអីបងបងអាចមកសាកប្រើជាមួយនឹងលេខឃ្លៀកម៉ាប៊ីឡាបានឥឡូវខ្ញុំទៅហើយ អូនឯងទៅណា ទៅផ្ទះបើថតចប់ហើយមិនទៅផ្ទះ ឥឡូវអូនឯងឈប់ខាប់បងហើយ ហ្នឹងហើយគិតមើលសិនថយហ្នឹងទៀត ហើយអូនឯងរត់លាទៅ រត់ធ្វើអីក៏បានដែរកុំចេះ អូនឯងខាប់បងមែនអូនឯងខាប់បងមែនអូនឯងមិននិយាយមក មិនដឹងទេ ប្រាប់បងមកហើយថៃបានមកចំហលេអាវក្រាសាធានអញ្ចឹង គ្មានខឹងពីណានេះខឹងរឿងអស់ collagen ផឹកនេះគ្មានពីណាទិញឲ្យទេឃើញណាស់នេះឃើញដែរ តោះឥឡូវចាំបងទិញឲ្យទៅ គ្មានទេទូតែចង់ ឥឡូវចាំស្អែកចាំបងយកមកឲ្យ ច្បាស់អត់ថាស្អែកយកមកឲ្យ ច្បាស់ ហូចចុះស្អែកឃើញយកមកជំមើតែស្អែកឃើញយកមកអូន តែកុំចឹងស្អែកចាំបងយកមកឲ្យទៅ កត់ណា កត់បងនិយាយម៉ាត់ហ្នឹងមក ចឹងក៏បានចា ហើយណែងថ្ងៃក្រោយកុំចំហលេឲ្យចឹងទៀត ដឹងហើយឲ្យទៅទិញឲ្យមូលតិចមកចង់ ឲ្យចាំបងមូលហើយឆ្ងាញ់ ឆ្ងាញ់ collagen ម៉ាប៊ីឡាហ្នឹងឆ្ងាញ់ណាស់ពេលដែលយើងញ៉ាំទៅវាជំនួយដល់ស្បែកភ្លឺថ្លាចេញមកពីខាងក្នុងហើយសម្រាប់បងបងណាដែលមានស្បែកក្រិនខ្មៅពីកំណើតអីបងបងចង់បានស្បែកណាដែលភ្លឺថ្លាចេញមកពីខាងក្នុងបងបងក៏ភ្លេចប្រើជាមួយនឹង collagen ម៉ាប៊ីឡាហើយ collagen ម៉ាប៊ីឡាហ្នឹងបើសិនជាបងបងចង់បានអីបងបងអាចតាក់ទងតាម page ដែលខ្ញុំ mention នៅខាងក្រោមហ្នឹងបានច្បាស់ណាស់ថាស្អែកយកមកឲ្យ ច្បាស់ ប្រយ័ត្នអ៊ំធូនចឹងទៀត តើកុំធ្វើចឹងទៀតស្អែកដឹងបងយកមកឲ្យ ចឹងក៏បានស្អែក ស្អី មើលថ្ងៃមុនមិនពងនិយាយថាបើសិនជាយើងអត់យកសង្សាររយៈពេល3ឆ្នាំហើយសន្យាមួយគាត់គាត់មកគុំប្រាក់ខែយើងជាពីរត្រូវអត់ហើយមើលស្មានតែគាត់និយាយលេងលេងមិនសមមិញទៅដល់ផ្ទះអញមែនតើហើយយករឿងនឹងទៅនិយាយម្ដងទៀតហើយឥឡូវអញព្រមមួយគាត់ទេដោយសារគាត់យករឿងនឹងទៅនិយាយមួយប៉ាម៉ាក់អញហើយមិនសមមិញគាត់មានទៅផ្ទះអញ គាត់ទៅតានិយាយដូចគ្នាហ្នឹង ហើយអញព្រមអត់ចឹង អញព្រមតា ហើយចុះបើថ្ងៃណាមួយមានមនុស្សស្រីដែលស្រឡាញ់ហើយគិតមិន មនុស្សស្រីដែលអញស្រឡាញ់នៅចិត្តចិត្តណា ណាគេតា ចង់ដឹងមែនហ៎ចា តែស្រឡាញ់អញទេ មែនតា ហើយ មើលស្បែកយូរទៅដូចប្លែកប្រើអីបានសចឹង អូខ្ញុំប្រើលេចោចូលបារបស់បងស្រីទីលណាហ្នឹងណា ល្អប្រើមែន ល្អប្រើណាហើយសាច់ឡើងក្អូបហើយទន់ស្រួលលាបទៀតអត់កក់នៅរុនរោមទេណាជាមួយនឹងលាបឲ្យមើលឃើញអត់ចូលអស់ហ្មងហើយតែមើល ក្អូបមែនតា ហើយ លេនឹងក្អូបមែនតែនៅចាញ់ក្លិននេះឯង អញវាស្អី